ហើយខ្ញុំលោកនេះតាំងយប់ថ្ងៃបើមកប្រកមមួយប្រកពីរក៏បីមិនស្អីទៅយប់ចឹងណាត់ថ្ងៃនោះអូយងឹបធៀងងឹបអានេះគុំគុំចិត្តមិនទេអេដល់នេះអូយពីអានេះកាមមិនមកនេះទេគេលើចောက်ឆាត់ត្រេត្រេឲ្យចောက်មើលចောက်មើលបោះចောက်រត់ចាស់ចောက់ទៅចាស់ទីឆាត់ខើខ្លះនេះអូមិនយុទ្ធក្រន់ចាស់ទេយុទ្ធយុទ្ធក្រន់ស្អីទេអញ្ចឹងណាមកអូនេះដល់បេជាងណាអូយហេងតក្រឹងលោកអើយលោកចាក់ថ្លៃអើយមកណាមកតកូនទីចេញណាមកខ្ញុំសែនតារនដូនេះនេះនេះមកនេះថតត្រង់មកកាច់ដែរប៊ូមតិចវិញអូយអូយឈឺដៃទៅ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 អាចចេះបើអើយលុយបាទបាទបាទបេតតែអតារុអតារុបបឹកទឹកមួយខ្ញុំណៃជិអតាមួយបឹកហ៎អតាមួយបឹកណាប់ទីនេះបានថាអីអតារុណាបេតតែអតារុបានទេរីពតទេអូពយណូរីកកាមកទេគឺទឹកនេះទឹកតាមមកទឹកមួយតាមទៅណាប់ណាប់ទៅមកទៅមកញ៉ាំមកខប់ទេចិត្តបានដល់បានមួយឆ្នាំទៀតតែមែនតញ្ញនលេញអត្រាញ៉ាំឯងគូតែគិតស្គាល់អត្រាគេគូតាំងពីញ៉ាំទៅលេញអត្រាណាអូទៅបានតែមួយឆ្នាំតើក្នុងមួយឆ្នាំទៀតក្នុងមួយឆ្នាំទៀតដល់ពេលនេះឡើងមួយឆ្នាំទៀតទៅណាតញ្ញនលោកឲ្យខ្ញុំទៅស្គាល់អស់ទេបាទខ្ញុំបាទបន្ទូចក៏សូមគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងតែតនិយមតាមដាន Channel YouTube ខ្ញុំបាទបន្ទូចហើយនិង Channel YouTube ខ្ញុំបាទពុកទូចបាទថ្ងៃនេះវីដេអូវគ្គនេះគឺបុកដងទៀតហើយពុកម៉ែបងប្អូនអ៊ំពូមីងបាទចងាយពីកន្លែងចាស់នឹងប្រហែលជា15ម៉ែត្រទេបាទគឺ15ម៉ែត្របន្តមកដៅថ្មីបាទប៉ុណ្ណឹងថាយ៉ាងណាមិញនោះគឺចាំតាមដានបន្តទៀតពុកម៉ែបងប្អូនអ៊ំពូមីងហើយសង្ឃឹមថាវគ្គនេះនឹងហេងចុះបាទបុកនេះបុកចំនឹងមុខទេសជាចើតបាទឈៀងទេសជាចើតជាប់ដីតាសរៃវិចិត្របាទជាប់ដីជាចើតតែឈៀងដីជាចើតទៅជាប់ជ្រុងដីតាសរៃវិចិត្របាទគឺអែបលបងអញ្ចឹងណាពុកម៉ែបងប្អូនអ៊ំពូមីងបាទឲ្យគាត់បាត់ទឹកប្រើប្រាស់បាទតែសង្ឃឹមថានឹងចាញ់ហើយដីនៅជាប់ម្ដុំនេះគឺជំនួយខាងអ៊ំខេអ៊ំសកុនធេរីលីបាទមីងម៉ៅបាទហើយនឹងអ៊ំផៃសឿននិងក្រុមគ្រួសាររបស់គាត់ដែលគាត់ទ
ទិញទៀនចូលរួមគ្នាបាទចូលរួមគ្នាមុនក្រោយមុនក្រោយទៅក៏បោកចូលគ្នាទៅគឺមានប្រមាណ4 5គ្រួសារដែលគាត់ចូលរួមគ្នាទៅក៏ខ្ញុំទិញចូលគ្នាអញ្ចឹងណាពុកម៉ែបងប្អូនអ៊ំពូមីងធ្លាប់បានឃើញស្រាប់ហើយអញ្ចឹងដីនេះគឺខាងក្រុមគ្រួសារអ៊ំខេនិងអ៊ំសុគន្ធារីលីហ្នឹងគឺនឹងកូនចៅគាត់នោះម្លែកបាទហើយមិញម៉ៅបាទដែលគាត់បានចូលទៀនហ្នឹងបាទដែលខ្ញុំជូននិចើតនោះម្លែកទៅបាទហើយអ៊ំផៃសឿនបាទស្រាប់អ៊ំផៃសឿនក៏នឹងក្រុមគ្រួសារគាត់ម្លែកទៅបាទបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទអញ្ចឹងដីកន្លែងនេះគឺ3ក្រុមបាទ3ក្រុមជំនួយសប្បុរសជនអ៊ំពូមីង3ក្រុមបាទគឺកូនចៅ3គ្រួសារដូចថាឧទាហរណ៍ថា3គ្រួសារអញ្ចឹងណាពុកម៉ែបងប្អូនបាទហើយការប្រើថវិកាដែលបុកអណ្ដូងទឹកនេះគឺថវិការបស់ម៉ែភ័ណ្ឌបាទរបស់ម៉ែភ័ណ្ឌគឺបុកអណ្ដូង2ដងហើយវគ្គមុនក៏បានបុកម្ដងដែរប៉ុន្តែអត់ចាញ់ទឹកបាទបុក2កន្លែងបាទវគ្គនេះក៏បានចាប់ដើមទៀតហើយបាទចាប់ដើមបុកម្ដងទៀតហើយក៏សង្ឃឹមថាសូមម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាដែលថែរក្សានៅកន្លែងនេះសូមឲ្យចាញ់ទឹកឲ្យបានទឹកប្រើប្រាស់ជាផ្សេងហ្នឹងគឺអាណិតជាចៅតដែងមិនដឹងឲ្យគាត់ដើរតដងនៅឯណាអង្គេដោយសារតែសុខភាពគាត់ឥឡូវហ្នឹងគឺមិនសូវជាល្អបាទគាត់មានជំងឺអញ្ចឹងណាហើយក៏រលជាម្ចាស់ជំនួយជួយមកធ្វើឲ្យផ្សេងផ្សេងក៏សូមអធិស្ឋានពួកម៉ែបងប្អូនអ៊ំពូមីងណាការងារវាមិនមែនធ្វើលឿនទេពួកម៉ែបងប្អូនបាទតែទៅនេះគឺអានោះថាអ្វីដែលជាពិសេសហ្នឹងគឺផ្ដោតសំខាន់ជាងគេគឺទឹកបាទតែអត់ទឹកហើយក៏ធ្វើអីក៏អត់ទាន់ចាញ់ដែរបងប្អូនណាបាទសំខាន់ជាងគេគឺទឹកហ្នឹងឯងឲ្យបានប្រើប្រាស់មុនគេបាទហើយណាមួយគាត់ចាស់ចាស់ហើយមិនដឹងដងឯណាបាទសូមបែរតែទឹក2លីត្រ3លីត្រហ្នឹងក៏គាត់រីកចង់រួចដែរពួកម៉ែបងប្អូនអ៊ំពូមីងបាទចឹងហើយការបុកអណ្ដូងលើកទី2នៅកន្លែងនេះគឺជំនួយម៉ែភ័ណ្ឌអាដែលទេបាទគឺថវិការបស់ម៉ែភ័ណ្ឌដែលគាត់បានចំណាយថវិកាមកដើម្បីឲ្យបុកដងទឹកខាងនេះណាបាទចឹងហើយចាំរីករាយបន្តជាមួយខ្ញុំទាំងអស់គ្នាពួកម៉ែបងប្អូនអ៊ំពូមីងថាចាញ់ទឹកមិនចាញ់ទឹកបាទចំពោះចាញ់ទឹកមិនចាញ់ទឹកនោះតើបងប្អូនអ៊ំពូមីងតាមដាននៅរាល់សកម្មភាពគ្រប់សកម្មភាពបាទបណ្ដឹងខ្ញុំក៏មិនទាន់អាចស្មានបានដែរពួកម៉ែបងប្អូនអ៊ំពូមីងបាទនឹងហើយប៉ុន្តែសង្ឃឹម 100% ហ្នឹងណាលើកនេះសូមបីតែម្ចាស់ម្ដងក៏គាត់សង្ឃឹមដែរបាទហើយខ្ញុំក៏សង្ឃឹមដែរបងប្អូនណាបាទអញ្ចឹងក៏ពួកម៉ែបងប្អូនអ៊ំពូមីងក៏ជូនពរឲ្យចាញ់ជិះទឹកឲ្យតែចាញ់ទឹកតែបុកម្ដីចូលដល់ជ្រើសដែរចាញ់ទឹកឯវគ្គនេះបាទអញ្ចឹងរីករាយជាមួយខ្ញុំទាំងអស់គ្នាបងប្អូនបាទទៅទៅមកមានអីមកតែនិយាយចាស់គាត់ទៅកាប់ជេ5ដងគាត់បានលើកផ្ទះលើកផ្ទះចូលហើយមានបញ្ហាទៀតទៀតដល់នេះទៀតយូរជាងគេដល់នេះតែឡាយតែពលរហូតណាស់អស់នេះទីនេះនេះមើលខាងនេះចាក់ចាក់ស្កែសែនមុនខ្ទេចអ
អញព្រឹកនេះព្រឹកអញព្រឹកនេះអញព្រឹកនេះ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 ព្រឹក
Nee, nee, ik wil niet meer reden.
េះអាចទីតែគឺទៅទៅហើយអូចាំតែខ្លោមកកាយនេះអូទៅទៅអាហើយហើយស្នំស្នួនផងតាថ្ងៃនេះលក្ខណៈខ្ញុំឆែកកែបឆាខ្ញុំមិនជួយព្រោះតែខ្ញុំខ្លាំងនេះនេះមិនខ្លួនឯងនោះខ្ញុំស្រែតែណាទៅមិនទេមិនទេមិនមិនស្រែណាវានៅតែទេក្រោយទេអត់មានស្រែផងនោះខ្លួនណាណានេះមិនដូចយើងទេបងទៅណាទីខ្ញុំស្គាល់ទេបងនេះទៅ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 វាមួយមួយហោវាមួយមួយអត់គឺគេនេះទៅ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 អត់ជិះណាមួយទៅជិះមួយនោះបែបមួយសាយឡើងមកមកហើយហើយហ្នឹងអោជិះឲ្យជួយមើលគ្នាឡើងចេះឈឺវាណាជួយមើលគឺច្នាប់ណាទៅគេដេកគេឲ្យរត់ទៅដេកធ្វើរត់ទៅលុយធ្វើដេកមិនកើតទៀតទៅមកទៀតបាទនៅជិះទៅនេះគ្រឿងសោះទៅនេះងាយងាយនៅចេះស្កាន់ពីហើយខ្លួនចេះតែមកលេងអត់ទេប៉ុន្តែខ្ញុំទៅទេធ្វើបាត់កែខ្ញុំមើលនេះបាត់គប់ទៅមួយធំហើយតើចើដាប់ងើបពីឃើញនៅខ្លួនប្រយបែបអត់ទេគឺបែបឡាពេលក៏ពេលទៅជាក្រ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 ជាខួនរយទៅទៅអានេះគេមហាផើហ៎ប្រែជីមតោលើមុនឃើញតិចតិចលើក្រោយរួរែខ្លាំងតិចជាងនេះអស់គាត់ហ្មងគាត់យ៉ាខាងណាគាត់គេហាមហ៎ហើយបកអើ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 អ
ជន់នោះថាឈើអត់ជឿទេគាត់ឈើគាត់ឈើគេស្រាប់ហៅទៅគាត់រកទៅដឹកគេទេជឿថាវាឆេះណាស់ណាទេជុំបងនោះទៅគាត់ថ្ងៃនោះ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 គិតសំគិតសំក្រាបនោះណាថាគុំសំសំចាក់ទឹកនោះក្រាបសំចាក់កាត់កាត់ទៅកាត់អីកាត់ទៅឆាទីនោះគេកូតៅតែមើលអត់មើលដងឃ្យួយមួយកាពីពីពីអត់ទេឡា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 អីទៅទៅមិនមួយណាទៅណាខ្ញុំក្ដុំឆេបឆេបថានិយាយមកយកទៅមានលុកគេណាយាយណាអូយាយចើកឈឺតាតែងឥឡូវនោះនៅទៅលើផ្ទះទេយកផ្អែមដល់ថ្ងៃឯងបានទៅធ្វើផ្អែមផ្អែមបាយផ្អែមបាយអូតាទីតាអើចាំតាមឯងទៅណោះឥឡូវពូចៅសុំជីកលុកប្រើប្រាស់ណាលុកតាប្រើឲ្យចេះទឹកទៅយូតាតាទឹកតែណាគេទឹកចាំហ្នឹងណាអឺកាពូកាស្រះម្លិះស្រះម្លិះនេះណាពូកាណាចាំតែណាសេបសោយពូចាំសុំលីលុកតាតែលោកមិនបានថានេះលោកសុំនេះសុំវិញទៀតហើយបើទឹកទេអានេះគេអ្នកឈឺវិញមើលខាត់ណាអានេះថាទឹកតែទឹកគាត់នេះមានជេណាក្រោយនេះទៅថាទឹកជ្រើមកអត់គៀតតើមកទឹកគាត់នេះមានពន់មានជេទីផ្លែក្រូចាប់ហើយមកចប់នេះទឹកផ្លែឈើមានពូកានេះលោកតាសេតធូរចាំទៅដែរអ្នកនេះមើលទៅអូយដាក់មកអត់ជាយោហូររំរំមកលោកតាខ្វះខាតទឹកអីអូយអាណិតកូនចៅផងណាសុខនៅណានោះតាពីនេះប្រប្រាយកាត់ទឹកទៅមានមកពីអាមេរិកមកវីណាគេខ្ញុំចង់ជួយណាគាត់មកជួយតាជួយខ្ញុំផងចាញ់ទឹកមកបរមីអ្នកប្រទេសក្រៅអ្នកប្រទេសក្នុងនឹងក៏ជួយគ្នាទៅវិញទៅមកហើយណាគ្នាមកណាអូគាត់ជិះទឹកហើយមកជួយមកអត់ទេពីរដងលោកតាណាក៏លោកតាណាក៏លោកតាណាគេក៏លោកតាទេលោកតាឆ្លោះទេខាងតាមីតាព្រៃដាក់លើមកអូពីទឹកព្រៃសមុទ្រជួយគ្នាយើងអស់នេះណាអូជួបក្នុងដងរ៉ែអីនេះអូទាំងអស់ហោណាចាំទៅហៅមកផុសចាំចាំទីចាំកាយមើលអស់មកតបចាំទៅខ្ញុំឡើងទៅប្រាប់តាឌីហើយអស់បីដងជួយប្រយលតាចាំទៅស្អីគូចៅលេងហ្នឹងណាដាក់អូហូលព្រមមកទៅលេងលេងមកថាអូចាញ់ឯងបរមៃជុំជុំស្រុកយើងបរមៃស្រុកគេអើយដាក់នេះដាក់សិនទឹកឈុតសឹកនេះអូយនេះអាចាយូអត់មីអើយមិនមិនស្ងោក៏មិនស្ងោដាក់ស្អីស្អីទៅពេលពតពេលអាទិត្យគឺបងទៅនឹងឯងទៀតអីណាវិញមានអ៊ីប្រូចំទៀតចុះនេះទៅខាងណាចុះចាប់ចាដាក់មួយវិញចឹងដាក់អូដាក់ធើអាទិត្យដាក់ហើយអូដាក់ហើយដាក់ចុះទៀតគឺដល់ដល់ហើយចាប់បាល់ទៅមកទៅស្រាប់ដល់នោះគេខ្ញុំទៅប្រេកលក់មកដើមចេះនោះនោះប្រេកនោះនោះឯងទៅទៅនេះកាន់នេះផងទូដាក់លើនេះចាំលុបទូក៏ចាក់ចេះពីអូយThank you.
ូនរបស់មីងបាទគាត់តារៀបចំចេះចាត
ែប្រូពេកតាបងសំជិញខ្ញុំយូរលុយវិញសត្វលុយមកហើយសាប់បានដងមិនមែនសាប់ទឹកឡោកឯណាសាប់ទឹកខ្លាមកណាយ៉ាងនេះតែនោកនេះមានបខំនេះព្រោះថាខ្ញុំថាដល់សាប់បានសាប់បានតែដូចយកមិនឆ្កាប៉ុណ្្នឹងដែរដាក់មកពីតមុខមករត់វាអត់ចាញ់ថ្មងណាវាបានតែមកជ្រាបមកជ្រាបណាស់ហ្នឹងមិនបានថាអញ្ចឹងអត់មិនជ្រាបពីសាទាំងនេះហើយដែរ3ដងហើយសាបុកមិនស្គាល់ត្រឹមដឹកវាមួយមិនអេឆ្ងល់ដែរវៃចៅតម្រេះហ្នឹងដល់អញ្ចឹងទឹកខ្លាតវាវាបានសក់មកជ្រេកជ្រេកណាប៉ុន្តែវាមិនបានអាទឹកមកវជ្រេកម៉េចសក់មកវូវូដូចគ្នាហ្នឹងឯងសក់មកវូអឺឯងថាសក់មកហូមកប៉ុនរៀនដែរមកពេញពេញហ្នឹងឯងតែវាសក់ព្រោះថាបាន2ត្រូ3ត្រូអញ្ចឹងវារឹងតឹងហើយយើងទុកមិនទុកទេថាសក់យ៉ាងជ្រឿនផនធ្វើនេះសក់យ៉ាងរឹងមិនចាន់ទេមិនបានមិនស្ទូជិះមកពេញហីមកទៀតដល់កន្លែងកម្រិតវាសក់បានទៀតមិនចង់និយាយថាសក់ទៅវាជិញមកជិញជ្រេកទៅស្នងអង្ការទៅទេណាប្រហែលម៉ែត្រមិញចាប់ប្រហែលម៉ែត្រ30នោះ30ប្រហែលម៉ែត្រ31 អានេះ10ម៉ែត្រ10ម៉ែត្រ30 31 មួយអូយ41មិនជិតទេអស់បាលីលីព្រោះនេះហុកកុងនោះជិតក្លាតឯអូជិតក្លាតជិតក្លាតឯបាល់បាល់ដែរមែនទុកយូរឡើងបាញ់ជិះជប់ពីបាញ់លើពីពេបាញ់មូលពីពេផាត់អត់ហើយទុកមានណាទុកទលាក់ខ្សែឡើងអស់មិនឃើញដល់អីណាបន្តិចនោះលឺណាណាទុកតើល្មមខ្សែភុចទៅមិនដឹងអូដល់ឯណាទេគាត់ទុកជីលឺនេះមែនជីក្រមនេះក្រមមានទឹកមិនត្រង់ទេជីញ៉ាំបាក់20ម៉ែត្រជាងរមមិនត្រក់មិនមានកូតអូតបទៅបលើងទៅអោនេះទៅយកហៀនព្រមខ្ញុំបំពីកថាងឡើងតែស្ងួតស្ងួតមកអោទៅយកទៅបំពីកថាងអូឯងព្រមខ្ញុំអត់ប្រូតែនេះអត់មានបោកទឹកបន្តិចផងហ៎ចប់ហើយតើសាក់មើលទៅនោះមករន់ទៅបងណាណាមកទៅមកអូយតកាពីណាចាំវិញណាទុកតូនអត់ទេបើបានទឹកប្រហែលនងអាកន្លែងបុកដេញឯងនោះមានអីណាអាត្មោកនោះណា10ម៉ែត្រចាញ់ទឹកទៅស្ងាត់ព្រីងអានោះលឿនទេនេះបើទៅបានទឹកខ្លាំងនេះនេះត្មោកនេះกินបាយមកព្រោះលោកជុកនេះទិញដែរតែគឺរែងនោះបាក់ជីបានចាស់គេថាអូអរគុណវិញបានជីនោះហ្នឹងអូទឹកទីចាស់ហេតុតែមិនបុកទៅនោះដឹងចុះបុកលងអាព្រីមួយនេះខាងនោះទៀតបើត្រែមួយរត់ទៅរស់ហេតុនេះមិនមកមកពីនោះមកខាងនោះដីជាងរងតបុកដីជាងរងបងនោះចិត្តទេចើតអត់ឆ
ឆ្ងាយទៀតឯងដែលចាញ់ចាំវិញហ៎បុកនៅស៊ុយមួយបុកនៅខ្ញុំយកទៅព្រឹងវិញបុកយកខ្ញុំបល់ចាល់ចេះបាត់ហើយគាត់ដល់ចេះចេះណែត្រង់នេះខ្ញុំវិញខ្ញុំធ្វើវ៉ាចិត្តខ្លួនឯងអាណិតស្អីអ្នកនៅម្ដុំខ្ញុំនេះអត់ទឹកប្រើណាវាអាណិតណាអាណិតជាងនេះណិតជាងគឺវាជាងរៀងធូធីហើយនោះអូមយីធូអង្ការមកខេដល់មកខេដល់ហើយអានេះត្រង់មានថ្មីគេមានអូហាមានត្រង់ហ្នឹងជ្រាបជ្រាបឲ្យបាត់ឈឹងចេះមានធ្នើហ៎មានបន់ដល់ណាស់ទៅទៅមើលចូលនេះខ្ញុំទៅអ្នកទៅកាលវាទៅតាមប្រដូចស្រលទៅបើនេះបើអើចាប់ហើយអ៊ំពូមីងទៀតហើយស្លូសេវាទៀតហ៎ខ្សោយទៅមនុស្សទៀតណាចាប់អើយនេះឯបានទិញណាប្រើវ៉ាកាទេពុកម៉ែបងប្អូនពុកមីងបាទជម្រាបសួរសាជាថ្មីបាទជួបជាមួយខ្ញុំបាទពុទូចទៀតហើយពុកម៉ែបងប្អូនពុកមីងហើយដល់វគ្គបញ្ចប់ទៀតហើយបាទគឺថតវីដេអូកាត់កាត់ចែកជូនពុកម៉ែបងប្អូនពុកមីងឲ្យបានទស្សនានិងតាមដានការបុកដងបាទតែដងខាងនេះបែបអត់មានហុងស៊ុយល្មិចបងប្អូនបាទបុកបុកម្ចាស់ដងតរត់រហូតអញ្ចឹងបាទមកសារលើកមុន2រដូវប៉ុន្តែលើកនេះតែមកតែមួយរដូវឯងដកទៅវិញទៀតហើយអត់ចាញ់ទឹកបានតែជ្រាបជ្រាបជ្រាបចឹងណាពួកម៉ែបងប្អូនអ៊ំពូមីងបាទថែបុកនោះថាត្រង់មុខទេចើតដែងនឹងជាប់ដីតាសរីវិចិត្របាទជាលបងហើយតាក៏ច្បាស់ទៀតថាកន្លែងនេះឯងកន្លែងជ្រាបជ្រាបឲ្យតែព្រឹកឡើងឃើញតែព្រឹកសើមជ្រាបជ្រាបមែនជ្រាបជ្រាបមែនជាក់ជាក់ជ្រាបជ្រាបពួកម៉ែបងប្អូនអ៊ំពូមីងបុកទៅក៏ចាញ់ជ្រាបដូចតាសរីវិចិត្រថាមែនណាបាទឲ្យតាតាមានសើមត្រង់ហើយមានទឹកបាទអូជ្រាបទៅមានអត់បាទចាញ់ជ្រាបជ្រាបដូចកើតថាមែនបុកទៅអត់មានទឹកសោះបាទបានតែជ្រាបជ្រាបណាពួកម៉ែបងប្អូនអ៊ំពូមីងបាទអឺអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេពួកម៉ែបងប្អូនអ៊ំពូមីងព្រោះបុកបរាជ័យហើយមានធ្វើអីចាញ់ចិត្តពួកម៉ែបងប្អូនចាំមើលថ្ងៃក្រោយរាវរោកន្លែងណាផ្សេងទៀតបងប្អូនណាបាទមានតែរាវរោកន្លែងផ្សេងទៀតទេពុកម៉ែបងប្អូនអ៊ំពូមីងមិនអាចចាញ់ទឹកវាមានកន្លែងនេះមានកន្លែងចាញ់ទឹកប៉ុន្តែរាវរោមិនឃើញបាទគឺយើងវាអត់មានអាស្តង់ដងវាស់ទឹកអីឲ្យបានត្រឹមត្រូវដែរណាមានអញ្ចឹងហើយអ្នកបុកក៏គាត់មិនសូវហិនរាវរោទៀតដែរខ្លាចអស់ប្រេងកាត់តែច្រើនបាទចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេពួកម៉ែបងប្អូនអ៊ំពូមីងបើមានកំហុសក៏ឆ្កងក៏សូមអធិស្ឋានពីពួកម៉ែបងប្អូនអ៊ំពូមីងអ្នកតាមដានទស្សនានៃ Channel YouTube ខ្ញុំបាទពទូចទាំងអស់គ្នាបាទក៏សូមជូនពរជូនជ័យជូនសេរីសុខស្ដីសុខសប្បាយគ្រប់ប្រការបាទទៅទីកន្លែងណាក៏ជៀសផុតពីអុបគ្រោះចង្រៃផ្សេងផ្សេងបាទអរគុណច្រើនជ្រាបលាបាទអូចាប់ហើយចាប់ហើយបាយលើនោះសម័យទៅគុកទីណាស់ឡាបូទីទៅទីទៅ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